តោះលោកយាយតោះទៅមួយខ្ញុំនិយាយមកទៅមួយខ្ញុំមកមកលោកយាយតោះតោះទៅនោះមួយខ្ញុំមក អឺ អូមកមកលោកយាយមកអូយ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 បងប្អូនហើយសប្បាយចិត្តទេ បាយសបាយសបាយតកូនមកទេតកូនមកមកធៀមស្អុយដូចអាចណា លោកយាយចាស់ជរាមើលមិនឃើញបងប្អូនហើយហើយសម្រាប់កូនសតិមិនប្រខអូនេះបងប្អូនអូសាច់ជ្រូក កុំអានសិនទេ អូលោកអូ ខែ លោកយាយលោកយាយអូនិយាយចាប់អូលោកយាយអូបងប្អូនហើយឃ្លានណាស់ មើលភ្នែកមើលមិនឃើញ បាទហើយលោកយាយឃ្លានអត់លោកយាយឃ្លានទេ ឃ្លាន ឃ្លានខ្លាំងហ៎ ខ្លាំងដែរ អូលោកយាយឆ្ងាញ់ហ៎ អញ ឆ្ងាញ់ខ្លាំងហ៎ ខ្លាំងណាស់ ខ្លាំងហ៎លោកយាយ មិនដែលបានផ្ទះ អូទៅសង្វេគជីវិតចឹងណាយើងគិតថាយើងរាល់ថ្ងៃយើងពិបាកតែមានអ្នកតែពិបាកជាងយើងទៀតទីពឹងអ្នកណានេះបានយិត្តចិត្តខាងទេរាល់ថ្ងៃណាថើបថើបអឺ ថើបលោកយាយថ្ងៃនេះចៅមកចៅជូនកលោកយាយមកបេធំទៀតណាលោកយាយណាខែមនសតដល់ចិត្តចូលឆ្នាំថ្មីហើយជូន50គីឡូ ហ្នឹងហ៎ បាទ អើយអរគុណ ខលោកយាយណាខឲ្យលោកយាយមួយឆ្នាំងធំខសាច់ជ្រូក ចង់ មានសាច់ជ្រូកមានពងទាហើយជើងជ្រូកណាលោកយាយ អើ អូយសួរយាយអើយវាសួរវាសួរយាយវាសួរ ណានឹងខចៅ បាទ ចៅចៅ បាទនិយាយមិនទៅបាទចៅអើយចៅមិននោះ គួយឲ្យស្ងៀមមើល អត់អីទេភ័យភ័យខ្លាចគេយកម្ដាយទៀតហើយម្ដងខ្លាចគេយកម៉ែបាទខ្លាចគេយកម៉ែគប់លេវអាវគប់លេវអាវគប់លេវអាវឲ្យគាត់តិចបងប្អូនហើយបងប្អូនហើយ លើកអាវចិត្តមកគេថតគេឃើញ ចៅហ៎លោកយាយចៅសកុនវាសនា ចង់ សកុនវាសនាមកជួយលោកយាយលើកមុនណោះចាំបានអត់ ចាំប៉ុណ្្នឹងវិញវាន់អស់ហើយ អូ កូន អត់អីទេលោកយាយណាអត់អីទេអត់អីទេណាអត់អីទេខាងនេះអត់អីទេអត់មានយកម្ដាយទេណាអឺឲ្យតែមកភ័យក ូនអើយកូន គេភ័យអីទេមើល មើលមើលជួយមើលខ្ញុំ ខលោកយាយណាខឲ្យលោកយាយមួយឆ្នាំងធំខសាច់ជ្រូក ចង់ មានសាច់ជ្រូកមានពងទាហើយជើងជ្រូកណាលោកយាយ អើ ក្តៅក្តៅឆ្ងាញ់លោកយាយចូលចិត្តទេ ចូលមើល ចូលចិត្ត មិនទាន់ទៅស្រែកឲ្យ បាទលោកយាយចាស់ជរាមើលមិនឃើញបងប្អូនហើយហើយសម្រាប់កូនសតិមិនប្រក្តីអាចនិយាយបានថាឈួតបងប្អូនឲ្យស្មាត់ទោស កុំមក អើយងើបបើងើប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  ងើបគេយកឲ្យស៊ី អូលោកអើយលោក ឲ្យស៊ីកូនអូ អត់អង្គហ៎ ហា អូអត់អង្គភាសាអត់ដឹងទៅរកណាទេលោកយាយណា ទៅហើយណា អឺ មើលភ្នែកមើលមិនឃើញ បាទហើយលោកយាយឃ្លានអត់លោកយាយឃ្លានទេ ឃ្លាន ឃ្លានខ្លាំងហ៎ ខ្លាំងដែរ អូអាហ្នឹងខសាច់ជ្រូកណាលោកយាយណា អើ ខសាច់ជ្រូកចាំចាំចៅស្រែកឲ្យបងប្អូនហើយផ្នែកមើលមិនឃើញហើយកូន អមនៅប្អូន ចឹងទៀត ហើយ បាទតើមានអឺបងប្អូនសង្វេគមែនតើចាស់ជរាខអូនេះបងប្អូនមួយឆ្នាំងធំតែម្ដងនេះបងប្អូននេះខសាច់ជ្រូកជើងជ្រូកមានពងទាបាទលោកខនិយាយណាខជួយចិត្តទេ អូ ហើយថ្ងៃនេះចៅមកមិនថាមិនថាអត់មានកហូបមិនលោកយាយអឺ ពេល លោក ខ្ញុំមានតែដាំណាគេយកឲ្យទេ លោកយាយថ្ងៃនេះចៅមកចៅជូនកលោកយាយមកបេធំទៀតណាលោកយាយណាខែមនសតដល់ចិត្តចូលឆ្នាំថ្មីហើយជូន50គីឡូ ហ្នឹងហ៎ បាទ អើយអរគុណមើលបាទ អឺយ៉ាសារនេះមួយសិនឲ្យមានកម្លាំងសិនណាលោកយាយ ជប់កុំអាស្ទាបលោកយាយណាអានេះនៅខាងមុខមានខសឡក្តៅកុំឲ្យលាកមើលអត់ឃើញទេបងប្អូនហើយ អត់ឃើញ បាត់បងបាត់ទុកសិនដាក់នេះគាត់ហូបមួយសិន បាទណាស់អូយតែមើលខំ បាទដូចអត់អីទេ ទៅណាក៏ទៅមួយគេដែរ អឺភាសានេះមកកំប៉ុងសិនលោកយាយនេះមកនេះសិនអានេះទឹកកាជាកម្មលោកយាយណាបាទលោកយាយអកគាត់ចូលចិត្តអកបងប្អូនណាមុនចូលចិត្តខាតាបាវហូបអាហ្នឹងមួយឲ្យមានកម្លាំងសិនលោកយាយណាមកបងប្អូនហើយបងប្អូនសង្វេគមែនតើជីវិតឃ្លានណាស់បងប្អូនហើយនេះមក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 នេះជួយនេះជួយនេះជួយនេះចេះអរគុណណាបងប្អូនចេះអរគុណអរគុណអឺស្អាតចាគេឆ្ងាញ់ទេ ឆ្ងាញ់ ឆ្ងាញ់និយាយថាចាំភាសាបាយលោកយាយណាមានខហើយថ្ងៃនេះចៅមកមានអំណោយច្រើនណាជូនលោកយាយលោកយាយណាខែមុនសិនដល់ចិត្តចូលឆ្នាំឆេងលេងហើយឆ្ងាញ់ហ៎អូលោកយាយអូលោកយាយឃើញអូលោកយាយអត់អីអូនអូនខលោកយាយណាស្វេស្វាបងប្អូនហើយឆ្ងាញ់លោកយាយឆ្ងាញ់ខសាច់ជ្រូក អា ចឹងលោកយាយភាសាបាយឥឡូវហ៎គាត់នេះអូនេះខណាខសាច់ជ្រូកអូអូលោកយាយលោកយាយអូលោកយាយចាប់អូលោកយាយអូបងប្អូនហើយឃ្លានណាស់យកលោកព្រាមអានេះសល់ខ្ញុំទុកកដៅទៀតឲ្យញាតចិត្តខាងកដៅទុកឲ្យគាត់ចឹងណាបងប្អូនអរគ្នារាល់ដងគាត់ភាសាអញ្ចឹងបងប្អូនខ្ញុំបាទញាតចិត្តខាងថាគាត់តែងតែភាសាអញ្ចឹងគឺដៃយើងទៅឲ្យលាងទឹកទៅព្រោះអីដោយសារគាត់ល្ងឹតភ្នែកបាទអញ្ចឹងអធិស្ឋានផងបាទគាត់ធ្លាប់ភាសាអញ្ចឹងជាប្រចាំហើយឥឡូវមកស្មាននេះហើយបងប្អូនណាតើបានបាយទេហើយថ្ងៃនេះបានខអូអត់ទេណានេះមកហូបហូបសូបដល់សូបហ្មងនេះតាសូបហ្មងសូបហ្មងតាបងប្អូនដោយសារបងប្អូនគាត់ធ្លាប់ហើយគាត់ហូបខ្លួនឯងគាត់ភាសាខ្លួនឯងគាត់រាវដៃរាវអីខ្លួនឯងអញ្ចឹងទៅអញ្ចឹងអឺនេះលោកយាយនេះគាត់ពិបាកក្នុងការនេះបងប្អូនទុយអូគាត់ភាសាខ្លួនឯងគាត់ធ្លាប់ណាបងប្អូនអរគ្នាបាទតែងតែរាវដៃអញ្ចឹងហើយកូននេះបងប្អូនហើយសតិមិនប្រក្តីតាទីពឹងអ្នកណាឃ្លានណាស់ឥឡូវឲ្យគាត់ភាសាឲ្យបានឆ្អែតសិនលោកយាយឆ្ងាញ់ហ៎ អញ ឆ្ងាញ់ខ្លាំងហ៎ ខ្លាំង ខ្លាំងលោកយាយ ដែលបានផ្ទះ អូថ្ងៃនេះខឲ្យមកឆ្នាំងធំហ្មងហើយមានអំណោយឲ្យមកសម្រាប់ធំទៀតខែមុនសនដល់ អរគុណហើយកូនអើយ បាទលោកយាយបាទអត់អីទេណាហើយចៅទិញសាច់ក្រកត្រីងៀតមកទៀតច្រើនណាទុកឲ្យលោកយាយភាសាណាមានសាច់ក្រកមានត្រីងៀតច្រើនលោកយាយមិនខ្វាយខ្វល់ទេណាមិនបាក់ចិត្តថាអត់មានកអត់មានអីហូបទេភាសាទេណាបាទបងប្អូនហើយគឺទៅសង្វេគជីវិតចឹងណាយើងគិតថាយើងរាល់ថ្ងៃយើងពិបាកតែមានអ្នកតែពិបាកជាងយើងទៀតទីពឹងអ្នកណានេះបានញាតចិត្តខាងទេរាល់ថ្ងៃណាបាទគាត់អញ្ចឹងហើយកូនអញ្ចឹងទៀតបងប្អូនអរគ្នាតើទីពឹងអ្វីកម្មពៀអ្វីដែលបដាឲ្យអញ្ចឹងឆ្ងាញ់ហ៎ឆ្ងាញ់ហ៎លេខ1បងប្អូនអរគ្នាឃើញទេមនុស្សស្មាតោទោះសតិមិនប្រក្តីឈួតក៏ដោយជាក៏ដោយប៉ុន្តែត្រូវការហូបត្រូវការអាហារដូចគ្នាណាត្រូវការរស់រានមានជីវិតចឹងម្នាក់ម្នាក់គឺកើតមកអត់ចង់ចឹងទេនេះសុទ្ធតែមានកម្មចឹងបានគេឲ្យយើងកើតមកបាទធ្វើបុណ្យណាធ្វើបុណ្យឲ្យបានច្រើនបាទកុំសាងនឹងអំពើបាបបាទសាងកុសលឲ្យបានច្រើនតាមសទ្ធាដែលយើងធ្វើបានណាបាទឃើញទេឈួតជាបាទសតិមិនប្រក្តីក៏ដោយមនុស្សទាំងអស់គឺត្រូវការអាហារហូបចុកត្រូវការហូបទាំងអស់បាទបងប្អូនត្រូវចាំបាទអូនៅហ្នឹងឯងនៅហ្នឹងឯងលោកយាយនៅហ្នឹងទេនេះអឺហូបបាយនៅក្រោយលោកយាយណាបាទអត់អីទេអ្នកគាត់ពងហូបអីខ្លាចបាត់កូនទៀតបងប្អូនហើយទឹកចិត្តម្ដាយណាខ្លាចបាត់កូននៅក្រោយខ្នងសោះនេះខ្លាចអត់បានអីហូបបាទអត់យកម្ដាយទៅណាទេនេះនេះនេះអោបមួយអោបមួយមើលអោបមួយមើលអោបមើលអោបមួយមើលអោបអោបអោបថើបថើបអឺថើបលោកយាយឆ្អែតទេហ៎ ឆ្អែតហើយ ឆ្អែតហើយហ៎ បាទញាក់បាទខែ សាធុលោកយាយណាទុកនេះចឹងលោកយាយនេះមានទឹកនេះកតុយកពើកាជាកម្មមាននំណែកនេះតតបើកឲ្យគាត់ភាសាទៀតបងប្អូនហើយអ្នកក្បែរក្បែរហ្នឹងហើយហើយនេះលោកយាយនេះសាច់ក្រកត្រីងៀតណានេះបាទសាច់ក្រកត្រីងៀត ទុកភាសាលោកយាយណា អូ បន្តជីវិតទៅមុខទៀត បាយបាយ សុបាយប៉ុណ្ណាលោកយាយ បាយខំអា ធំម៉េះនំនំមើលហាយកាត់ឲ្យលោកយាយហាយភាសាខ្លួនឯងមើលអាហ្នឹងទុកក្បែរខ្លួនបងប្អូនណាឲ្យគាត់ឃ្លានទៅគាត់ហូបខ្លួនឯងបាទអូអត់ដឹងកន្លែងហាយទេយ៉ាប់មើលអត់ឃើញបាក់ខ្លួនយាយនេះបាទចឹងអត់អីទេចាំឃ្លានអីស្រែកទៅណាស្រែកទៅអ្នកក្បែរក្បែរហ្នឹងមកហាយឲ្យភាសា អូ ហើយឆ្អែតនៅមិញ អើយបោបោហើយបង ឆ្ងាញ់ណាយាយឆ្ងាញ់ទេ ឆ្ងាញ់អត់លោកយាយឆ្ងាញ់ទេ អានឆ្ងាញ់ ឆ្ងាញ់ទេលោកយាយឲ្យពមួយមើល ឲ្យពោឲ្យជ័យឲ្យទៅទៅណាជួពុទ្ធធប់សងជួទៅជុំកូន បាទ ឲ្យបានស្ដីសុខស្ដីមើល សាធុនិយាយសាធុណាសាធុអាហ្នឹងហើយអញ្ចឹងអរគុណណាស់ដល់ម្ចាស់ជំនួយសទ្ធាបងប្អូនទាំងអស់គ្នាដែលបានចូលរួមណាអរគុណច្រើនបាទតើនិយាយតោះទៅមួយខ្ញុំនិយាយមកទៅមួយខ្ញុំមកមកនិយាយតោះតោះទៅនោះមួយខ្ញុំមក អើមក អូមកមកនិយាយមកអូយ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 បងប្អូនហើយអញ្ចឹងគាត់ថាគាត់ស្ដាប់បានណាអូស្ដាប់បានបងប្អូនគ្រាន់ខ្ញុំកំញោចថាយកម្ដាយបងប្អូនហើយស្រឡាញ់ម្ដាយណាស់តោះលោកយាយតោះតោះតោះ ហើយដងទឹកចុះមកដង តោះលោកយាយទៅមួយខ្ញុំតោះតោះតោះអូអូបងប្អូនហើយអូអត់ទេនិយាយលេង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 ទេអូឲ្យអូចង់ឲ្យសហុយចៅទៅវិញហ៎ហ្មេច អូនិយាយគ្នាទេចាបើដើររួចនិយាយបានចាយបើនិយាយដើរមិនរួចទេ បាទ កុំខំទឹកផក់ទៅសិនមើលឲ្យទឹកក្នុងផក់មកអត់មក នេះភាសាទឹកបាទភាសាទឹកសិនណាបាទអូបាទអត់និយាយទៅដឹងមិនទេនេះដឹងធ្វើមិនទីពឹងអ្នកណាទីពឹងអ្នកណីទេបងប្អូនបាទថាម៉ែមួយមើលយកម៉ែទៅណាយកណាយកទៅហើយអីគាត់ឲ្យលុយចា ចា 40000 ចា40000 ទុកទុកទុកភាសាឲ្យថែមណាឃ្លានអីឲ្យពឹងគេទិញតាមហ្នឹងណា អូយខ្ញុំអរគុណហើយកូនហើយកូន បាទសប្បាយចិត្តទេ បាយសបាយសបាយទៅកូនមកទេទៅកូនមកមកធៀមស្អុយដូចអាចណា យេ អត់មកវាបានចិត្តខ្ញុំ បាទ កុំកាន់អូកាន់នោះ បាក់ខ្លាំងហ៎ បាទបាទ តាកុំយកស្លាប់កាច់កុំ មើលឃើញ បាទ បានមកហើយមិនដឹងធ្វើមិនបានទេ អូហែកពិបាកហែកទៀត គឺគ្មានមាត់ហែក ហើបអូអូយកម៉ែណាយកទៅហើយតោះតោះអូ ដាក់កាមេរ៉ារហូត អញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំធ្វើនេះគឺធ្វើដូចបុណ្យអញ្ចឹងអ៊ីម្នាក់នេះគាត់គឺជាញាតិចិត្តខាងគាត់តែងតែធ្វើបាយម្ហូបនំចំណីផ្សេងផ្សេងបាទសម្រាប់ទៅជូនលោកយាយនិងកូនដោយសារបងប្អូនឃើញស្រាប់ហើយគាត់មានតែពីរអ្នកម្ដាយកូនអត់ដឹងជាពឹងពាក់អ្នកណាបានទេអញ្ចឹងមានអ៊ីម្នាក់នេះតាំងពីដើមណាដែលខ្ញុំទុកជំនួយនឹងគាត់គាត់តែងតែដាំបាយធ្វើម្ហូបផ្សេងផ្សេងលុយកាក់ហ្នឹងទុកទិញថ្នាំខ្លះឲ្យខ្លះជូនដល់គាត់ហើយទាំងអស់នេះនេះមានភេសជ្ជៈមានកត្រីខហើយមានគ្រឿងស្លស្លុកមួយសេតបាទទឹកត្រីទឹកស្អៀវរបស់យើងត្រូវស្លស្លុកធ្វើម្ហូបណាហើយនេះកៅអៅរបស់អឺប្អូនស្រីព្រាវរតនារស់នៅប្រទេសចិនមួយឈុតនេះគឺមានពៀនាមានអីមួយសេតហ្នឹងចាប់អ៊ីទុកជូនគាត់ណា ហ្នឹងហើយចាំយក ក៏លោថាស្មាតទោសបងប្អូនទាំងអស់គ្នាយើងមើល គេ មិន គាត់ឈឺ ឃើញណា ទៅយក បាទ ដល់គាត់ស្លៀកអញ្ចឹងណា បាទឲ្យគាត់តែម្ដងអញ្ចឹងអត់កើតទេដឹងតែបាត់បង់ហើយបងប្អូនទាំងអស់គ្នាអញ្ចឹងទុកនៅអ៊ីនៅហ្នឹងទៅបាទអញ្ចឹងហើយថវិកានេះចំនួន160,000បន្ថែមទៀតហើយខ្ញុំជូនគាត់40,000អញ្ចឹងវាទាំងអស់វា200,000បន្ថែមទៀតនិងស្បៀងទាំងអស់ហ្នឹងនេះណា ទុកហ្នឹងទុកធ្វើម្ហូប បាទ គេគាត់ ទុកអ៊ីចាត់ចែងទៅអត់អីទេបងប្អូនយើងគាត់យល់ហើយបាទតែបានចូលរួមគ្នាហ្នឹងគាត់រស់នៅមច្ឆាសូសេតទីក្រុងឡូវែលសហរដ្ឋអាមេរិកបាទគឺលោកអ៊ំស្រីប៉ោបាទនិងលោកអ៊ំនុតតាល់បងលៀមពៅបងធីមចិននិងក្រុមគ្រួសារដែលគាត់បានអឺចូលរួមគ្នាជាបច្ច័យហ្នឹងសម្រាប់ជូនដល់លោកយាយអញ្ចឹងបាទបងប្អូនបានឃើញបានឮហើយទទួលយកបុណ្យផងបងប្អូនក៏អាចជាមានសទ្ធាចូលរួមអំណោយទាំងអស់ហ្នឹងជាមួយខ្ញុំបន្ថែមទៀតសម្រាប់ជើងក្រោយក្រោយទៀតខ្ញុំមកជូនគាត់បន្ថែមទៀតនិងទុកចែកជូនបងប្អូនយើងអ្នកខ្វះខាតខាងមុខបន្ថែមទៀតអញ្ចឹងសូមឲ្យបុណ្យទាំងអស់នេះបានទៅដល់ម្ចាស់ជំនួយផងនេះបងប្អូនណា អ៊ីម្នាក់ហ្នឹងគាត់តែងតែធ្វើអីទៅឲ្យលោកយាយរាល់ថ្ងៃ បាយសឡមានខានហ្នឹង បាយសឡ ពេកទេរវល់ខានដែរ បាទពួកអី បានរាល់ថ្ងៃ ហ្នឹងហើយអឺតែយ៉ាងណាក៏គាត់ រវល់ ដើរ ការងារ ដែរ ដែរ ដោយសារគាត់រវល់ការងារដែរបងប្អូនយិត្តចិត្តខាងណាតែគាត់មានទឹកចិត្តដើម្បីទៅជួយហ្នឹងណាបាទទៅជួយធ្វើម្ហូបធ្វើអីព្រោះគាត់ដឹងស្រាប់ហើយបងប្អូនទាំងគ្នាដឹងលោកយាយគាត់ចាស់ជរាមើលមិនឃើញហើយកូនសតិមិនប្រក្តីអញនិយាយបានថាឈួតទៀតអញ្ចឹងបាទអត់ដឹងថាអ្នកណាត្រូវពឹងពាក់អ្នកណាណាបងប្អូនទាំងគ្នាអញ្ចឹងពិបាកមែនតែនបងប្អូនហើយអញ្ចឹងមានតែបានអ៊ីម្នាក់ហ្នឹងហើយដែលគាត់តែងតែអឺដាំបាយដាំទឹកទៅឲ្យគាត់រហូតបាទបានគាត់បានហូបណាបាទហ្នឹងហើយហើយអ៊ីនេះធានេះជូនដល់អ៊ីផ្ទាល់ខ្លួនណា40000អត់ទេព្រមចាស់ជំនួយយើងទេអត់អីទេណាស្មើនឹង10ដុល្លារទុកអ៊ីផ្ទាល់ខ្លួនទៅ អរ ហ្នឹង គុណចាបានសុខបាន បាទ មើលអ្នក អ៊ីចាត់ចែងតាមហ្នឹងណាប៉ុន្តែបានហូបបន្តទៅមុខទៀតហើយឮថាអំណោយមុនតន់អស់អ៊ីណានៅសល់ទឹកត្រីទឹកស៊ីអ៊ីវ នៅថៃខពីរយួរ អូនៅសល់ត្រីខទឹកត្រីទឹកស៊ីអ៊ីវ ថៃកាទៀវមកយួរឡើយ បាទនិយាយទៅអានេះបងប្អូនអាទឹក យើង ស៊ីអ៊ី ឲ្យ វ មកមក ទឹកត្រីនេះណាបើតាមគិតវាអត់ទៅចុះទេតែបន្តបន្សំបាទ ហ្នឹងហើយ អត់មានអត់កើតទេបាទសូវចុះឲ្យចុះជាងគេគឺអង្គរបស់ហូបចុកនេះបាទអញ្ចឹងទៅបាទអញ្ចឹងអរគុណបងប្អូនអរគ្នាសម្រាប់ការចូលរួមឲ្យបានមគ្គផលកសលផលបុណ្យដល់គ្នាណាអរគុណច្រើនបាទអរគុណហូបហូប